ខាងស្ដាំ បាទលោកឆ្វេងដូចគ្នា ម្ដាយបាទលុកពី Rosland លុកឆ្វេងសងអាយ៉ាអាយ៉ាចូលកន្លែងណាអូយបាទ បកស1 2 បាទ 3 ចូល 4 5 6 7 8 9 10 អូយបាទ តរិងគុណខ្មែរគូទី4ដែលជាគូអន្តរជាតិកម្ពុជា អង់គ្លេស អុំសំលេងគាំទ្រមួយបាទហើយនេះឈានចូលដល់ការប្រកួតទឹកមួយ ស្វាគមន៍កណ្ដាប់ដៃឆ្វេងរបស់ធារាបាទវាយលក្ខណៈរុំបបរឆៅបាទបាទទឹកមួយ ស្ដាំម្ដាយរបស់កីឡាករបាទ Roland បាទ Roland ទាត់ក្រោយរបស់ Roland ធីរាចឡូទឹកមួយបាទធាស្ដាំមួយរបស់ Roland ចឡូបាទទឹកមួយទៅចាក់ក្រោមមួយជើងទៀតរបស់ Roland ធីរាអត់ទាន់ទេបាទមួយមួយបាទអត់ទាន់បង្កំអីយ៉ាបាទវិវត្តកតុយមួយបាទមិនចំគោលដៅទេកិច្ចផុតពីធីរាចាក់ក្រោមមួយជើងរបស់ធីរាបាទ Roseland ព្យាយាមដើរចូលគៀបដែរបាទលុកឆ្វេងម្ដាយមួយចូលធុងស៊ុបអូហូយបាទអត់អីទេសម្រាប់ធីរាអត់ទាន់ឈឺទេប៉ុណ្ណឹងធាស្ដាំមួយជើងរបស់ Roseland Roseland ថយឆ្វេងម្ដាយ Roseland ធីរ៉ាតាមខៅឆ្វេងនេះមិនដល់អឺនេះឆ្នាំម្ដាយរបស់ធីរ៉ានេះម្ដាយនេះជុកគុំធៀបណែនមែនទែនអូហូយបាទអូយម្ដាយនេះអត់ដាច់ពុកមាត់ពុកមាត់ច្រើនបាទឆ្វេងអូយបាទស្ដាំទាត់ឆ្វេងមួយជើងផ្ទុះសមុទ្ររបស់ Roseland ចាធីរ៉ាទាត់ឆ្វេងមួយចាន់ចាប់គាត់មកឆ្វេងខារបស់ប្រច័នអូហូយទាញមកក្រោមដែរអត់អីទេធីរ៉ាញញឹមខ្ជិបបាទថាអត់អីទេបាទប៉ុណ្ណេះបាទមានតែខ្លាំងជាងនឹងទៀតទេបាទ Roseland អានៅមានទៀតនៅមានទៀតបាទអូយទឹកទី1នៅមួយនាទីចុងក្រោយឆ្វេងម្ដាយបាទលុកពី Roseland លុកឆ្វេងសងអាយ៉ាអាយ៉ាចូលកន្លែងណាអូយបាទ បកស1 2 បាទ 3 ចូល 4 5 6 7 8 9 10 អូយបាទ បង្គោលខៀវរុស្លានណាហ្គាយ៉ា